កម្មភាពការប្រកួតកីឡាបាល់ទះនៅកម្រិតបឋមសាលាបឋមសិក្សាខ្ចាស់ហើយជាមួយសាលាមួយទៀតបានចាំជម្រាបពេលក្រោយដោយសារអត់ចិត្តបានស្គាល់ឈ្មោះសាទរស្គាល់ឈ្មោះកីឡាតាមមកក្រុមសាលាមួយទៀតបាទបាទមើលសិក្សាបឋមខាងក្រហមឆ្នោតនេះខាងនេះឈ្នះបានម្សិចហើយបាទនេះសិចទី2បាទចង់និយាយថាក្រុមកីឡានេះធំធំអាយុគេយកអាយុ28ឥឡូវបងប្អូនមើលតោះ28បងប្អូនលោកគ្រូអ្នកគ្រូដែលជាអ្នកនាំសិស្សមកប្រកួតពីមើលចាស់ណា2008ការប្រកួតនេះគឺប្រកួតនៅក្នុងស្តាតខេត្តសៀមរាបស្តាតខេត្តសៀមរាបមានគណៈកម្មការកីឡាបាល់ទះហើយស្រីការុងលោកគ្រូនេះនេះស្រីនីតាបាទគាត់ទៅរៀនណាគាត់មកចូលរួមលើកទឹកចិត្តថាសាលាមុខនេះដែលបានចូលរួមប្រកួតនៅថ្ងៃនេះបាល់ទះកុមារានិងកុមារីអាយុក្រោម12ឆ្នាំគឺឆ្នាំ2008គិតត្រឹមឆ្នាំបច្ចុប្បន្នគឺ2020ដល់2008ទៅមានន័យថាវាស្មើនឹងអាយុ12ឆ្នាំបាទបាទតាមកម្មភាពកីឡានេះគ្រូស្លាណាស្លាណាបាទអូសុវណ្ណភូមិបាទបាទសាលាសវណ្ណភូមិជាមួយសាលាបឋមសិក្សាខ្ចាស់បាទសវណ្ណភូមិនិងបឋមសិក្សាខ្ចាស់អេសវណ្ណភូមិនិងខ្ចាស់អាគ្នេះសវណ្ណភូមិអាគ្នេះសវណ្ណភូមិមនុស្សខ្ចាស់មកឈ្នះបាទ
សិចមុនសវណ្ណភូមិឈ្នះសាលាបឋមសិក្សាខ្ចាស់បាទ25ទល់នឹង23បាទឥឡូវគឺ8ស្មើបន្ទុកស្មើគឺ8ស្មើបាទសវណ្ណភូមិ8សាលាបឋមសិក្សាខ្ចាស់8បាទដល់ចាញ់បានទៅលើខាងសាលាសវណ្ណភូមិសាខាខេត្តសៀមរាបបាទមករៀនចូលដល់ជុំកីឡាដល់ខាងគ្រូកីឡា